នរូបជាតិអើយចូលនាំគ្នាឈប់យំតែព្រោះតែខ្ញុំមិនចង់ឃើញខ្មែរក្រោមសម្រក់ទឹកភ្នែកលើទឹកដីដូនតាខ្លួនឯងនឹងហើយបាទជាខ្ញុំសម្រេចចិត្តយកជីវិតរបស់ខ្ញុំទៅប្រថុយស្លាប់លើចំណុចពីរយ៉ាងដើម្បីប្រយោជន៍វប្បធម៌ទំនៀមទម្លាប់ប្រពៃណីជាតិដោយសិទ្ធិសេរីភាពជូនបងប្អូនខ្មែរក្រោមវិញឲ្យទាល់តែបានរីឯចំណុចទី2នៃការសម្រេចចិត្តរបស់ខ្ញុំនោះទី1គឺខុសឈ្មោះថាបរាជ័យទី2គឺត្រូវឈ្មោះថាជោគជ័យបើការប្រថុយរបស់ខ្ញុំធ្លាក់ចំលើចំណុចខុសឈ្មោះថាបរាជ័យបានសេចក្តីថាវាសនាខ្មែរក្រោមចប់ត្រឹមនេះហើយតែបើការប្រថុយរបស់ខ្ញុំធ្លាក់ចំលើចំណុចត្រូវឈ្មោះថាជោគជ័យវិញបានសេចក្តីថាវាសនាខ្មែរក្រោមនឹងមិនសាបសូន្យជាដាច់ខាតអស់សង្គយម្នាក់នៅមានសង្គយរាប់លានអ្នកទៀតកើតដើម្បីស្វែងរកពលិអមតៈខ្ញុំជឿហើយសង្ឃឹមយ៉ាងមុតមាំថាថ្ងៃមួយខ្មែរក្រោមនឹងទាមទារនូវអ្វីៗដែលបាត់បង់បានមកវិញទាំងអស់ជាមិនខានឡើយដូច្នេះសូមបងប្អូនរួមចិត្តទាំងអស់ខំថែរក្សានឹងការពារនូវអ្វីដែលសេះសល់ឲ្យបានគង់វង្សរហូតដល់ថ្ងៃមួយមកដល់
ចំបានសູ້ស្លាប់មិនចំឡងខ្មាំងប្រឆាំងមិនដាល់ចំញោព្រោះព្រោះតាមគីមួងជាងរកទូបីសិតត្រូវប៉ុនផងក៏ផងមិនបានសម្រេចសាក់អន់ទាំងសត្វត្រូវសាស្រីបាយពងវេញនៅនាំទៅរកជ្រុំមរណៈកុំក្បត់ចិត្តឯងសំឡាប់មិត្តទាំងផងខ្លួនជាប់ក្នុងអន់ទាំងលាក់ជ្រុំនរុងអើវិជ័យចាញ់ក្បិចមិនខ្មាំងខ្ចីដៃប្រហាមានប្រាក់បងដាក់ត្រីស្រាស្រវាបាត់មានប្រងស្រីទូបីមានក្រអប់ផុតខាន់ដៃរក្សាពីផែនដីក្នុងស្មារតីជាតិនិយមរក្សាទំនៀមទំលាប់ព្រះពុទ្ធសាសនានឹកគុណដូនតាចូលឆ្នាំបន្ទុំវត្តបតោអក្សរសាស្ត្រជាគ្រឿងដងសម្រាប់ត្រត្រង់ជាតិនឹងខែប្រាភារកិច្ចខ្ញុំធ្វើសាងបង្គោលតសូមឲ្យខ្លះជាបន្តគំរូដល់ខ្មែរគ្រប់គ្នាបង្កអារម្មណ៍គ្រប់ពេលវេលាទៅមុខរួមកំឡាំងនេះប្តឹងទៀមទាវិញឲ្យបានទៀមទាវិញឲ្យបាន